ជារថយន្តប្រណាំង Aston Martin V12 Speedster វាគឺជារថយន្តប្រណាំងដែលគ្មានកញ្ចក់និងដំបូលហើយបើគ្មានកញ្ចក់និងដំបូលអញ្ចឹងយើងអាចបើកបរបានឬទេប៉ះចំខែភ្លៀងទៀតមិនដឹងជានិយាយថាយ៉ាងម៉េចឲ្យវាសម Aston Martin V12 Speedster វាគឺជារថយន្តប្រណាំងដែលគ្មានកញ្ចក់និងដំបូលតែវាអាចបើកបរបានតើតែអ្នកបើកបរធ្វើការពាក់មួកសុវត្ថិភាពតែរថយន្តដែលអត់កញ្ចក់និងដំបូលបែបនេះបើនៅក្នុងសហរដ្ឋអាមេរិកគឺវាខុសច្បាប់បាត់ទៅហើយយើងក៏រលែកមកមើលរថយន្ត Aston Martin V12 Speedster នេះគឺជា concept design ពីរថយន្តប្រណាំងនៅលើទីលានដែលមិនអាចជិះបាននៅលើផ្លូវធម្មតាពោលគឺ Formula 1រថយន្តនេះប្រើប្រាស់ជាមួយនឹងម៉ាស៊ីនជាប្រភេទ V12 5.2 លីត្រ Twin Turbo ផ្គូផ្គងជាមួយនឹងប្រអប់លេខ ZF8V Automatic ដែលអាចធ្វើការបញ្ចេញកម្លាំងបាន700 HP និងកម្លាំងរមួល753 Nm សម្រាប់ Trenet Counter វត្តពី0ទៅដល់100 km ក្នុង1ម៉ោងចាយពេលត្រឹមតែ3.5វិនាទីតែប៉ុណ្ណោះហើយ Top Speed របស់វាគឺរហូតដល់300 km ក្នុង1ម៉ោងការ Design លុករៀងរបស់រថយន្ត Aston Martin V12 Speedster នេះត្រូវបាន Inspire ពី Legendary របស់ខ្លួនតាំងពីឆ្នាំ1950គឺ Aston Martin DBH1 ការ Design លុករៀងផ្នែកខាងក្រៅដែលតាក់ទាញជាមួយនឹងលំហខ្យល់ឬក៏បែបបត់នៃការជ្រែកខ្យល់ Aerodynamic ផ្នែកខាងមុខនៅពីលើដំបូលនៃម៉ាស៊ីនរថយន្តមានរន្ធខ្យល់ស្រូបធំមួយដើម្បីស្រូបខ្យល់ចូលទៅក្នុងម៉ាស៊ីនរថយន្តក្នុងការបញ្ចុះកម្ដៅរបស់រថយន្តក៏ដូចជាធ្វើការសង្កត់ក្បាលរថយន្តកុំឲ្យហើបនៅពេលរត់នៅក្នុងល្បឿនលឿនបញ្ចាំងជាមួយខ្យល់នោះទេនៅចំហៀងតួខ្លួនរថយន្តយើងសង្កេតឃើញថាមានរន្ធខ្យល់មួយដែលវាមានទូនាទីស្អំកម្ដៅចេញពីម៉ាស៊ីនរបស់រថយន្តផងដែររីឯផ្នែកខាងក្រោយក៏មានភ្លើង stop ដែលវាមានរូបរាងដូចទៅនឹង spoiler ដែលវាជួយសង្កត់គូទក្រោយរថយន្តឲ្យមានលំនឹងទាំងផ្នែកខាងមុខទាំងផ្នែកចំហៀងនិងផ្នែកខាងក្រោយជាពិសេសនៅពេលបើកបរនៅក្នុងល្បឿនលឿនប៉ុន្តែនៅពេលដែលយើងចូលមកកាន់ផ្នែកខាងក្នុងវិញការ design ផ្នែកខាងក្នុងមើលទៅ unique តែម្ដងការ design នេះប្រើប្រាស់មកជាមួយនឹង carbon fiber លីមកជាមួយនឹងស្បែកដែលមើលមកកាន់តែអែមតែម្ដងទោះជាយ៉ាងណាក៏ដោយវាគឺជារថយន្ត concept ដែលសម្រាប់អ្នកចង់បានវាគឺពិបាកបន្តិចហើយដោយសារតែរថយន្តនេះវាមិនមាននៅដំបូលហើយក៏មិនមាននៅកញ្ចក់ខាងមុខគេធ្វើឡើងនៅក្នុងការយកលំនាំតាមរថយន្ត Formula 1ដើម្បីរត់នៅលើទីលានតែប៉ុណ្ណោះតាមបងប្អូនយល់ឃើញយ៉ាងណាដែរអាចបញ្ចេញមតិយោបល់បានចង់បានប្រធានបទអ្វីអាចធ្វើការ comment នៅខាងក្រោមនេះបាន។